តខេងចាប់ខ្លួនអុកញ៉ាវ័យក្មេងម្នាក់ក្រោយសម្ដែងរិទ្ធនៅក្នុងក្លឹបត្រូវបានអាវុធហត្ថរាជធានីភ្នំពេញឃាត់ខ្លួនបញ្ជូនទៅតុលាការដោយនៅវេលាម៉ោងប្រមាណ 12:30 នាទីថ្ងៃទី28ខែកក្កដាឆ្នាំ2024គឺមានមនុស្សប្រុសស្រីមួយក្រុមបាននាំគ្នាចូលក្លឹបកំសាន្ត Central X ដោយហៅស្រា Hennessy ពីដបផឹកស៊ីយ៉ាងហឺហាសំញាញរឹកបែបអភិជនដោយក្នុងនោះបរិមាណអ្នកដែលអ្នកផ្សេងក្នុងក្រុមហាយហមលើកដំកើងជាមនុស្សសំខាន់ជាងគេបានដកកំភ្លើងខ្លីមួយដើមចេញពីចង្កេះអាមេបញ្ចូលគ្រាប់កាន់រេចុះឡើងសំញាញទៅលើទៅក្រោមធ្វើឲ្យមានការភ្ញាក់ផ្អើលដល់ភ្ញៀវដទៃទៀតដែលនៅសាឡុងក្បែរក្បែរនោះដោយឃើញសភាពបែបនេះមេការក្លឹបបានតាមអង្វរបរិសម្នាក់នោះសូមឲ្យយកកំភ្លើងទៅទុកនៅក្នុងឡានស្រាប់តែបរិសនោះបានបាញ់ឡើងលើមួយគ្រាប់ដើម្បីសម្ដែងរិទ្ធអំណាចរបស់ខ្លួនធ្វើឲ្យភ្ញៀវផ្អើលឈូឆររត់ចេញក្រៅត្រូវបានក្រុមសន្តិសុខរាជការជូនអាវុធហត្ថខណ្ឌចំការមនចូលអន្តរាគមន៍នឹងខាត់ខ្លួនជនសង្ស័យដើម្បីយកទៅអនុវត្តទៅតាមនីតិវិធីព្រមទាំងដោះហូតបានអាវុធខ្លី2ដើមដោយមួយដើមម៉ាកជីឡុក19ជាអាវុធដែលជនសង្ស័យជាឧកញ៉ាការធ្វើសកម្មភាពបាញ់សម្ញែងនិងមួយដើមទៀតម៉ាអ៊ីកុលវូកាលសមត្ថកិច្ចឆែកឃើញក្នុងរថយន្តរបស់ជនសង្ស័យក្រោយពេលស្ដាប់ចម្លើយជនសង្ស័យមានឈ្មោះខុនបញ្ញសិទ្ធដែលមាននាមជាឧកញ៉ាដែលគេដឹងថាជាអ្នកមានជាន់ថ្មីដោយសារការរកស៊ីខាងដីធ្លីបានសារភាពទទួលស្គាល់ថាអាវុធខ្លីពិតជារបស់ខ្លួនមែនតែបាញ់គឺជាតែកង់ឡានខ្លួននោះទេរីឯតែកង់ឡានបានសារភាពទទួលស្គាល់ថាខ្លួនពិតជាអ្នកបាញ់ដោយសម្ដីមេខ្លួនបានលើកឡើងពិតប្រាកដមែនតែតាមវិធានការស្រាវជ្រាវរបស់សមត្ថកិច្ចអាវុធហត្ថរាជធានីភ្នំពេញរកតម្រុយឃើញថាអ្នកបាញ់ពិតប្រាកដគឺជាបុគ្គលដែលមានឈ្មោះខុនបញ្ញាសិទ្ធដែលជាអុកងាជន់ថ្មីមិនមែនជាតែកង់ឡាននោះទេដល់ជន់សង្ស័យទាំងពីរនៅតែផ្ដាល់ចម្លើយផ្ទុយពីសាកសីនឹងផតាងសមត្ថកិច្ចអាវុធហត្ថរាជធានីភ្នំពេញក៏បានធ្វើការខាត់ខ្លួនទាំងពីរនាក់តែម្ដងដើម្បីកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការតែម្ដង